ាទៅជើងកាធែងអញ្ចឹងអស់ទៅណាវាប្រើពីក្មេងមកខ្លាំងពេកនរចាស់ញេជើងអស់យីអត់ចិត្តមែនវៃអាឆ្ងាតានតែចេញមកតាំងប៉ែហ្មងជួយយកគ្នាមើលតើយករួចតែខ្លួនអាចឹងប៉ុណ្្នឹងសិនអញមកប៉ាន់នឹងផ្ងាក្រោយឥឡូវងុនដែរមិនជប់ហើយអត់ល្ងុយយាយវាទុទេមកអហូតវាសំខាន់លើគាត់មិនទាន់ដាច់ខ្យល់ទេតើណាទៅចោលចោលគាត់មិនកើតរបបាយើងអាចារ្យខាងចាំទាំងហើមថ្ងៃមុនទៅចាំទាំងហើមគេគេអត់ផុតឯងប៊ីផុតហើយយ៉ាងម៉េចអញ្ចឹងវាដោយសារយើងខ្សោយអត់ល្ងុយអូណែតាតាឯងដឹងឯមនុស្សយើងមុននឹងដាច់ខ្យល់យើងអាចពជាបានជាង10នាទីទៀតវាមិនដែលតាដាច់ខ្យល់ដាច់ខ្យល់ងាប់អាទៅពជាម៉េចតែតាអត់ទាន់ជួបឯងអាមកចេះនិយាយមួយខ្មោចអត់ទេពធីខ្ញុំមានផ្សេងពធីអាម៉េចពធីមិនឲ្យមិនទាន់ឲ្យដាច់ខ្យល់យើងចាប់ផ្ដើមរៀបដាច់ខ្យល់ដាក់ទឹកស្នោតជូបច្រកស្នោតជូអ្នកចិត្តដាច់ខ្យល់នោះរត់ដើរហ្មងអញ្ចឹងដើរហ្មងអញ្ចឹងដើរអញ្ចឹងហ្មងអូតានេះតំណាងបែបធ្លាប់ងាប់ឲ្យផឹកស្នោតជូមែនទេគេគេសំដៅលើខ្មោចមុននឹងស្លាប់គេសំដៅលើស្អីសំដៅលើជីបចោជីបចោអើហើយមុនដាច់ខ្យល់ចិត្តដាច់ខ្យល់ជីបចោរត់ទៅនៅតាមខ្ញុំសួរតែឯងទេជីបចោរៀបដាច់ខ្យល់នៅចុងចុងដៃចុងដៃបើភ្លឺអញ្ចឹងបើម៉ាយតាជីបចោមនុស្សចិត្តស្លាប់វារត់ទេវារត់ត្រីមកអញ្ចឹងអីមកយ៉ាងមកគុលគ្លៀកអញ្ចឹងមកក្រោមគ្លៀកក្រោមគ្លៀកអញ្ចឹងមកក្រោមចាំងយានីចាំងយានីរត់មិនរត់គូតឯងឲ្យតាជីបចោមរត់គូតហើយស្ទាបមើលរឿងទៅតិតបាត់ដាច់ចាល់ផឹងតិតហ្នឹងអីផោមឲ្យតាផោមបុកមើលភុចងាប់ហើយគ្មានអញតាជីបចោមរត់មកអញថយចេញពីគូតឲ្យតាជីបចោមរត់ទៅក្រោយអញថយចេញពីគូតហើយចិត្តឆ្លាប់នេះផោមស្អុយណានេះកម្លាំងតិចឯងមានកម្លាំងឯណាផោមនឹងឯងមាននឹងតិចនឹងភុចពីងអើយចឹងបានថាយើងចាស់ទុំយើងចេះជួយគ្នាឈឺជាអីយើងសោតទៅណាចាស់ចាស់ចឹងដែរហុចមុននឹងទៅពេលគ្នាដាច់ខ្យល់ឲ្យគ្នាស្រែកពធោអានឹងចឹងហើយអើគេសោតកាវតាមុនមួយអាទិត្យចឹងទៅគេដឹងថាមនុស្សជាស្លាប់គេសោតកាវតាកាវតាហើយអូនអាគ្រឿននេះអើឲ្យវាសោតមុនលោកមកសោតវាថាខ្លាចអស់ទឹកដោះគូនេះរិះដល់ឋានៈណាស់ហើយលោកសោតតែធัวសោះខ្លាចអស់ទឹកដោះគូឆ្ងល់វាប្រហែលកំប៉ុងលោកព្រះអង្គចង់ឆ្នឆាន់ពីស្ព្រីចង់បានយើងគេហៅរូបាំងទុក្ខាំងអនិច្ចាំងអនត្តាអំផតឲ្យផតឲ្យផតឲ្យចាអូយអូយអញថាអត់រស់អត់ហើយអញថាអត់រស់អត់ហើយអញថាតាំងពីដើមនោះចាអត់តន់ទេផត់អីមេទុយលេខទៅផត់អីហាមេទុយលេខទៅផត់អីអាចាអត់តន់អូយតាអើយ
ប្រពន្ធចិត្តដាច់ខ្យល់នោះផ្លែងកៅទៅហើយនៅគិតផុតរឿងកន្ទុយលែកទៀតប្រពន្ធខ្ញុំនៅទៅទៅដែរទាំងហើមដកផុតផុតអត់ដល់ខ្ញុំចាំមើលដូចតែក្រូចចាំមើលតែជីបចូលរត់មកនោះគឺគូទៅហើយរត់ងាប់ហើយមកទីដាច់ខ្យល់ហើយបាទហើយបើចង់បជាឲ្យរស់បាន2ថ្ងៃទៀតទឹកស្នោតជូ2លីត្រច្រកអូមកខ្ញុំអើយមើលមើលមើលមែនតើណាអញអង្គុយកំដរប្រហែលយប់អស់កម្លាំងណាខ្ញុំខ្ញុំថាអត់អត់អត់ផុតឆ្លងផុតយប់ហ្នឹងទេខ្ញុំនិយាយតើខ្ញុំចាំមើលយាមកាឡាហើយណាចាខ្ញុំមើលយាមកាឡាដឹងហើយយាមកាឡាមិនយាមកាឡាគេសម្រាប់ដើរទេអេយើងមើលយាមរបស់មនុស្សដឹងតែអើយបន្តអូបន្តអារាងបន្តអារាងបលឿនអូបន្តអារាងដល់បាត់ស្បាត់ហ៎ហើយតាឯងថៃហ្នឹងចំគឺនេះវ៉ៃហើយតាឯងមិនក៏រត់បាត់បាត់យើងសបរៀងខ្លាំងខ្លាំងអញឆ្ងល់នៅសុកសុកមកលងអាចារ្យនេះលងអាចារ្យថាខ្មោចលងថាទេអត់នឹសលងហ៎ខ្ញុំមិនលងអាចារ្យខ្ញុំយកកណាត់សមកឲ្យតាឯងក្របគាត់ឲ្យខ្ញុំវាស់មើលវាត្រូវអត់នេះអេចោះមិនប្រកាច់ហៅពីចម្ងាយមកអញហ៎ហ៎ហ៎ទៅវិញទៅទៅទៅអមើយអូយអណាត់មកងាមួយខ្ញុំយកខ្លាំងវាគាត់ណាស់អូយពុនខ្ញុំមកទៅមកយកដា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 អុយអុយអញមកចូលមើលនឹងអុយតាងប់អញអមអមពុតនំស្លាប់មិនមកលេងកប្លែកនេះណាអមហេអាពៀបនេះដាក់ចូលមកមកថាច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 ាមិនឯងនងបងអាចអត់អមហេតាអើយអញអើយភ័យពេកអាហៅអញអើយឡាហេហេគេឲ្យទិញពុតធូសិនពុតធូពុទ្ធោលាហាំងឯងបើកភ្នែកមើលខ្ញុំមកឯងណាខ្ញុំទៅណាចោលខ្ញុំមកឯងអើយមកអញឲ្យធัวថានេះអមើលអមខ្ញុំណាត់គាត់ហ្នឹងនេះពុទ្ធោលាហាំងបន្តិចបានបានដល់ឋាននរោះពុទ្ធោលាហាំងគួតទេអញឲ្យឆ្លើយទៅមើលមីក្រូអញពុទ្ធោលាហាំងតើអត់ថាអត់បានដល់ឋាននរោះតាមចាពុទ្ធោលាហាំងថារោខ្មោចហាំងអូហាំងចំអុយតាគាត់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 មកវិញហើយខ្លួននេះហើយគាត់មកវិញអមឯងឯងខំប្រឹងដកដង្ហើមឯងណាកុំគិតច្រើនយើងមានវិណ័យយាយតាឯងទៅចៅខ្ញុំខ្ញុំនៅម្នាក់ឯងខ្ញុំនៅអត់កើតទេខ្ញុំស្លាប់តាមឯងដែរឯងអើយតាតាចូលផុតអស់ហានផុតផុតហើយអស់អស់ពីរុនគូទៀតអត់មានសល់ញ៉ាឥឡូវដកសក់ទៅលោកដឹងខ្លួនហីម៉ែអមខ្មោចឯងដកសក់អមម៉ែអីឥឡូវចាត់ចែងពីសួរតែប្រពន្ធខ្ញុំផុតហើយនៅផុតអត់ហើយអែមជៀមទៅមកមើលម៉ែអត់ចាំមិញនៅសូហាំងហ៎ម៉ាក់ហាំងនឹងប៉ាត់ហើយអូយអមគ្រាមកមិញអត់ដឹងថាងាប់នេះចាហើយតែឯងទៅអោណាក្បែរក្បែរហ្នឹងស្ដាយអាម៉េចខ្ញុំសមានថាគាត់ហាំងឲ្យមកវិញអមឯងមើលមួយអើយប្រពន្ធខ្ញុំស្លាប់មកក្មួយអើយទៅម៉ែប្រពន្ធវាស្លាប់ទៅអោបតែក្មួយអមកាត់ចិត្តណាអមណាជួយរៀបចំកម្មវិធីទៅរត់តែមេនមើលមានមេននេះដើមចេកបាទណាហើយដុតតាណាអីតានីប្រាប់អញអញមកគេកម្មដៅយកទៅតាមស្ថានចំសៃទាញអូយសៃធោះអាហាំងពុទ្ធោះអាហាំងពួកសាលាធំមេអីទេទេទេអូយតែអូយតាអីតាអូយមិនញ៉ាឥឡូវជួយចាត់ចែងណាឥឡូវតាកាន់តែ
ມັນងើបអ៊ំងើបតែໃສទេអាខ្លះងើបបាន100ម៉ែត្រនោះអ៊ំអ៊ំអាចស្ទាបបេះដូងមើលវានៅលូនទេអូយអញស្ទាបទេអញដឹងហើយអញស្គាល់ឥឡូវតាតោះមើលរោចាត់ចែងអីណាទៅយកគងយកឲ្យវាយខ្ញុំទៅរត់មេក្រៅរត់អីមកអារត់មេក្រៅទុកខ្មោចទៅនឹងចុះខ្ញុំទៅជួលរោងជួលអីហើយជួយសែងខ្មោចនេះចុះទៅដាក់ឈូសើបួលទៅរៀបចំដាក់ក្រែក្នុងផ្ទះនោះមកអានឹងរៀបចំទៅនឹងខ្ញុំជួយជួយកាន់ទៅណាជួយម៉េចនេះជុំអមខ្ញុំខ្ញុំដឹកប្រពន្ធពេកខ្ញុំសុំជុំចង់ខ្លៃបង្ហើយបៃមកអស់អស់លេងមកអស់លេងមកអស់អស់អមអស់ហ่าអស់អស់ធ្វើម៉េចនេះខ្ញុំតាន់ខ្នើយនេះនៅទុនណាខ្មោចទឹមស្លាប់ទុនទឹមមិញហ្នឹងអត់ឯជើងបោះមកនេះខ្មោចទឹមស្លាប់ទេអមអមខ្ញុំដឹងប៉ុនខ្ញុំងប់កដៅបានដែរងាញ់ដឹងអមឯងលេប៉ុនខ្ញុំងប់កដៅបានដែរចឹងបាទអើយកុំចៃចៃអមដែរហ่าមើលហ្នឹងនេះយ៉ានេះចម្លៃអើយចាំគាត់អាខ្មោចចឹងចឹងអាលឹងលងអាក្រក់ហ្នឹងហ่าផុតទៅមិញភ្លេចស្រែកនឹងក្រោយណារេអកូវាដាវឈ្មោះជ្រុះជ្រូកវាឈ្មោះនឹងទៅវាបាត់ផ្នោប្រពន្ធខ្ញុំមិនដឹងនៅណានេះហើយយ៉ាងណាទេអាកន្លែងហ្នឹងអាកន្លែងទូលគេកប់ខ្មោចហ្នឹងណាអាណាខ្មោចប្រពន្ធឯអាណាខ្មោចប្រពន្ធគេអូអត់នៅនោះហើយនេះតយនេះយ៉ាងអូនអើយអូនមកនៅខ្ញុំចត់តែឯងម៉ែទឹកអីក៏បបាយកប្រលប់អីក៏នឹកឃើញតែចត់ទឹកម្នាក់ដឹកឯងម្នាក់ឯងញុំរស់យប់នេះនៅមួយឯងអូនបានជួយគ្នាអើយនៅមួយឯងឯងឆ្លាញ់ខ្ញុំតែសារខ្ញុំខ្ញុំមើលខ្ញុំរើលុយរកកាក់បានខ្ញុំរៀបចំបុណ្យទិសកសលឲ្យឯងស្អីគេយល់នឹងតាតាតាឯថៃហ្នឹងអូប្រពន្ធតាស្លាប់3 4 5ឆ្នាំហើយចៅហើយតាមកលឹកថ្ងៃហ្នឹងយូរយំតែតាថ្ងៃហ្នឹងថ្ងៃគម្រប់ខួបស្នេហារបស់តាកោស្គាល់គាត់ហ្នឹងអើយហើយហើយថៃបានគាត់ស្លាប់រៀងងាប់ចឹងប្រពន្ធតាហ្នឹងគាត់ពឹសអាចកុកគាត់កើតពឹសអាចកុកហើយជួអត់តន់ឲ្យគោពេទ្យជួយមិនតន់ទៀតសង្គ្រោះមិនតន់ទៀតគាត់ស្លាប់ដាច់ចោលមាត់មកគាត់ណកាត់ពោះពោះអាចកោកពោះអកកាត់អត់គាត់ណកាត់ពើអាចកុកកុកអាចកោកកុកណាអើស្លាប់ដែរឡាំឡាប់បាត់ហើយមើលទៅភ្នៅអូនអើយអេដឹងតែងាប់ហើយអើអូឯងថៃខ្មួយតើធ្វើម៉េចបានអត់ងាប់ទៅតាអើមើលអាកើតពឹសអាចកុកតទៅឯងជួខ្លួនឯងជួអាពឹសនឹងចាញ់លែងស្លាប់ហើយ
ដោយសារប្រពន្ធតាហ្នឹងតាចុះជួសអត់តន់ជួសនៅណាទៅតាតាមពិតហ្នឹងមានណាបើតាក៏ជួសបានដែរប៉ុន្តែតាជួសអត់តន់ចឹងតាឯងបងជួសឲ្យយាយយើជួសអត់តន់អើយតាឯងជួសខ្ញុំតិចមកខ្ញុំដឹងងាប់ហើយអើយចាំជួសឲ្យចាំយកពងទីឲ្យម៉ែក៏បានដែរដឹងទៅងាប់ហើយតាអើយមកតែប្រកាន់ខ្ញុំមកឯងខ្ញុំមិនជួសដឹងតែងាប់ដែរតាជួសពូអាចគុកហើយខ្ញុំមិនដែរប្រកាន់តាខ្ញុំទៅជួសអើអាចកុកអោយអូននេះផ្លែតាហ្នឹងគេជួហើយគេជួយូរជួហើយជីហើយចៅមួយជួយូរអត់យកមកហត់មកហត់មកតាតាតែជួមួយអាចកុកមួយអីធ្លាក់តាសរងមកជន់ទៅខាក់មកជន់ទៀតតែខោអត់មានរូតផងខោអត់រូតជួអត់យូរឯអាលីបាបាយាយខ្លីជាងតាតាវែងជាងយាយមកតាតែជួបពើអាចកោកលួនដល់តែឯងតែមិនជួសស្លាប់ស្លាប់ពីប្រពន្ធអំណាចាចង់ស្លាប់ដូចយាយទេខ្ញុំខ្លាចតាមកតែជួបពើអាចកោកចាញ់ណាវ៉ាជួបពើអាចកោកហើយបែកខ្ទេចមកមកមួយកំត់អូយស្រួលឡាជួបពើអាចកុកស្រួលទៅ5ម៉ែសិនកំត់តែប៉ុណ្្នឹងជាកំប្រាប់អ្នកភូមិឲ្យសោះទៅហេ5ម៉ែដែរថាជាហើយម៉ែដឹងម៉ែវៃអាហ្នឹងអត់ឲ្យម៉ែដឹងតែជួសឲ្យម៉ែដឹងទេក្មួយហេអត់ទេ5ម៉ែម៉ែអឺទៅពើអាចកុកកំត់មួយណាជួបពើអាចកុកស្រួលម៉ែណាតែអាចកុកស្រួលហើយសិនណាទៅ5ម៉ែសិនណាអីនៅបន្តិចជួសបានមួយទៀតវៃឯងដឹងមិនបានហេក្មួយអគេថារៀនដេករៀនដើរប្រសើរជាងគេកូនកើតមុនមេគ្មានទេលើលោកកើតមកជាមនុស្សតែងតែមានទុក្ខសោកកើតមកលើលោកអាភ័ព្វជាងចៃចឹងបានថារាល់ថ្ងៃការងារនិយាយពីជាអចិន្ត្រៃយ៍នៅក្នុងអอฟហ្វិសធ្វើបញ្ជីកំណត់ហេតុបងប្អូនតែងតែមកប្តឹងអីចឹងចេះដោះស្រាយតាមអាការងារបញ្ហារឿងរ៉ាវតូចធំចាំអឺមើលមកឯរីកាការងាររាល់ថ្ងៃមិនរីកាមកបាត់មេអាមានមកករណីមេមិនយកមិញហ្នឹងចោលលួយគោអាចោលលួយគោខ្ញុំដើរល្បាតឃើញចោលលួយគោខ្ញុំដេញតាមដេញតាមណណណរត់មុខខ្ញុំរត់ដេញតាមទាន់ពីព្រោះអាចាប់បានណាជន់កោកាច់ដៃមកក្រោយរៀបដាក់ខ្នោះផ្លិចខ្នោះអាអូយផ្លិចខ្នោះធ្វើម៉េចទៅខ្នោះនឹងប៉ោសរត់បញ្យកខ្នោះសិនអឺចៅនៅនឹងខ្ញុំយកខ្នោះរត់ទៀតយកខ្នោះយកខ្នោះមកដល់ចាប់ពីតរៀបដាក់ខ្នោះផ្លិចកូនសោខ្នោះអត់ទាន់បើកផងរត់មកយកសោមកយកសោមកវិញមកដល់ចៅរៀបដាក់ខ្នោះទៅងើបរត់បាត់អូយក្រាន់អីធ្វើអញ្ចឹងធ្វើឲ្យចៅវាធុញទ្រាន់ណាយល់អត់ថ្ងៃក្រោយទៅដាក់ខ្នោះដាក់អីទៅឲ្យមកកំភ្លែហ្មងរត់អត់ដឹងរត់ម៉េចអាទីយប់មិញមេផ្លិចយកទូរស័ព្ទទៅពីអញផ្លិចយកទូរស័ព្ទអញសូនហ្មងអាមានណាទេមកខ្លះផ្លិចទៅប៉ុស្ហ្នឹងអើយប់មិញម៉ោង 2:10 ពីណាគេមនុស្សស្រីម្លេងឡើងក្មេងលោកត
េទៅឲ្យជួបនៅក្រោយវត្តទួលអីកូនអញឯងកូនអីខ្ញុំទៅជួបហើយហើយជួបហើយបាទអូយមិនទៅលោហើយហើយចូម៉េចចេះតាអនុវោជំនាមសួរអើគួយមកមានបញ្ហាអីគួយអះខ្ញុំមកថ្ងៃនេះខ្ញុំមកសុំលេងលេងលេងណាគេលេងអាប្តីខ្ញុំចោលអឺអឺមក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 គួយមកចិត្តពួកឯងឃើញទេពួកឯងឃើញទេមើលក្បាលវាក្បាលវាចរិតចឹងណាពួកឯងឃើញទេអូយបបាក់មើលមុខដូចអាជីវកាត់កំណត់ហេតុកាន់កាត់ឲ្យលឿនណាពូណាពួកឯងនឹងដឹងអាម៉េចឯងមួយថ្ងៃមួយថ្ងៃគ្មានធ្វើការស្អីសោះតាំងពីបានខ្ញុំមកពួកឯងនឹងមកចាំមួយថ្ងៃមួយថ្ងៃគិតតែពីផឹកស៊ីផឹកស៊ីអូនបងពូម៉ាក់គាត់តែពួកម៉ាក់កាលាភូមិហ្នឹងពួកម៉ាក់ច្រើនណាស់ណាក៏ស្គាល់ដែរឲ្យតែសវឹងដើរស្គាល់គេពេញហ្នឹងអាទឹកឯងជាប្រៃម៉េះហើយពួកឯងនឹងមកចេះមួយទៀតសវឹងអាលេអាលឹកហ្នឹងទៅប្រភ្លឺអាម៉េចទៅជន់កោឲ្យខ្ញុំនេះជន់កោឲ្យក្មេងទៅជន់កោឲ្យខ្ញុំពួកឯងមកគ្រាន់តែជន់ភ្លាមមកពួកឯងនឹងមកចេះដាច់ណាគ្រាន់តែដាច់នេះដាច់ប្របៃហ្នឹងអ្ហ៎វៃយើងព្រាយទេអូនដាច់ដាច់ប្របៃហ្នឹងដាច់អូនឯងដាច់មួយម៉ែត្រចានេះជន់ជន់ឡើងលៀនដាច់ឲ្យខ្ញុំមកធ្លែប្របៃហ្នឹងអើយជន់កោទេជន់ក្បាលក្រឡិចទៅកោអត់មានទេគេចោលឲ្យធ្វើឃៀតណាពួកឯងកុំស្ដាប់ឈួតហើយសវឹងអាឡែកតែនិយាយស្ដាប់គ្នាមិនបានទេហើយពួកឯងនឹងមកចេះមិនថាតែប៉ុណ្្នឹងឯងមិនថាតែដាតប្របៃហ្នឹងណាពួកឯងនឹងមកចេះខ្ញុំទៅដល់ខ្ញុំឆ្នាំខ្ញុំថាចាអញស្អីគេនឹងជាប់មាត់ឲ្យខ្ញុំឯងក៏វែងម៉េះខ្ញុំទៅទាញថែមដែរពួកឯងមើលវែងជាងនោះទៀតវែងទៅខ្សែក្បាត់ហើយក៏ដាអស់ដាតគាត់ចឹងអូអូបាត់តែដាតែដាអស់ហ่าពួកឯងឃើញហ្នឹងឯងរត់ដូចឆ្កែហើយចាហើយទាញដាតខ្ញុំទាញទីទាញទីលេងលៀនកលោតមកអូលៀនកលោតប៉ុនក្បាលចកងអឺអូឥឡូវនឹងសម្រេចចិត្តថាលេងមែនចាំហ្នឹងឯងមិនយកឲ្យទៅពេទ្យសិនពេទ្យយកគាត់ទៅពេទ្យឯងកុំតន់អាខ្មៅសំខាន់ខ្ញុំមកលេងប្តីខ្ញុំចោលសិនអាឥឡូវសួរសម័យខ្លួនសិនលេងអីអត់មកចាប់បច្ចេកាយឯងលេងលេងមែនហ៎មែនអូលេងលះហ៎លេងលះលេងលះលេងលះលះលេងលះលេងអូលេងលះលះលេងលះលេងអាឥឡូវសម័យចិត្តឥឡូវតាតាតាកត់ខ្ញុំលែងហើយពួកឯងមើលចរិតអញ្ចឹងឲ្យខ្ញុំយកធ្វើប្តីអាម៉េចណាខ្ញុំមកស្អាតដែរនៅក្នុងភូមិហ្នឹងហើយបើខ្ញុំមានប្តីអាលែអាលើអញ្ចឹងឲ្យខ្ញុំយកអាម៉េចពួកឯងគិតមើលណាឥឡូវខ្ញុំទៅទៅកូនខ្ញុំសិនទេទេទៅប្រាប់វាទៅអាឡូអញហើយម៉ែឯងលែងលះគ្នាហើយអញលែងគ្នាឯងឯងក៏ដូចច្បាស់តាមណាតាមទៅឯងតាមម៉ែមកហ៎ឯងតាមអញយកងាប់ឯងតាមម៉ែឯងដែរទៅបាទទៅហើយមិនបានមកតាមខ្ញុំហ៎ឥឡូវចេះអើយដាក់លេងឯងមិនចូលប្រពន្ធណាណែចិត្តមើលឲ្យច្បាស់ហេខ្ញុំអត់គិតទេខ្ញុំឈប់គិតហើយខ្ញុំគិតថាឯងបើអាចសម្រោះសម្រួលគ្នាបានសម្រោះសម្រួលទៅបើគាត់បើគាត់កាយខ្លួនអណៃយកគាត់វិញហ្នឹងហើយបើកាយខ្លួនយកវិញឯងអត់មនុស្សនេះខ្ញុំប្រាប់គាត់ទុកឱកាសឲ្យ1000លើកទេក៏មិនកែខ្លួនដែរខ្ញុំមិនយកទេឥឡូវពួកឯងលេងឲ្យខ្ញុំអត់អេឥឡូវយើងទៅសម្រួលគ្នាទៅឲ្យគាត់កែខ្លួនទៅអត់ថា7000ទេតាអូនឯងគិតមើលសិនទៅអូនយើងពូអូនតោះទៅដះយើងហ្នឹងហើយហ្នឹងហើយទៅគុំការស្រឡាញ់នឹងបបាក់ណាដល់ឥឡូវបានគ្នាតិចតួចរឿងលែងលះអើអូនតាតាទៅរួមរស់ជាមួយគ្នាអីមិនថាចាំមកហើយមកឯងនឹងបង្បានជាតិដល់គ្រូអ្ហអីយើងបបាក់ណាយើងវានិឆ័យឲ្យគេលែងគោវាលែងឡើងយើងគាត់កែខ្លួនឯងមិនទៅលីបលីបលីបាទជំរាបសួរអឺអឺខ្ញុំអត់អត់ផ្ដឹងសក់ចិត្តអីផ្ដឹងដល់ទីគ្រឿងនេះនេះតានេះតាគ្រឿងនេះណែសៃកោអញណែខ្ញុំមកអុយអុយអញអីបោះអីដល់ខ្ញុំអញអុយគាត់អុយពួកឯងមើលនេះសំអីនេះកញ្ចាស់ក្បាលហើយនេះមកជួបពឺអាចកុកខ្ញុំកូនខ្ញុំយ៉ាងម៉េចនេះហាប៉ណ្ណឹងនៅមានពឺអាចកុកទៀតជួបពឺអាចកុកវាមិនបានតែមិនបានពឺអាចកុកនេះពួកឯងមើលនេះមកមានពឺអាចកុកតាតានាំអូនទៅជួបនៅចិត្តគុំចេះឃើញហ៎អ៊ំគាត់ជួបពឺអាចកុកអ
ចាអញចាំមិនអរគុណគាត់អរគុណម៉េចក្មួយអីមើលនេះជួយយ៉ាងម៉េចបពោះឡើងខ្ទៀតនេះហាអាចកុកស្អីគេអូនជួយរបៀបម៉េចកូនកូននិយាយគាត់ជួយពូអាចកុកអូនឡើងមានកូនណោឃើញឃើញអូមអានេះគេហៅថាពីបាត់រំលោភផ្លូវហេមែនរំលោភឯងជួយពឺអាចកុកនិយាយអូមអូមជួយពឺអាចកុកហើយគេហៅថារំលោភរាងកាយរំលោភផ្លូវភេទឥឡូវហ្នឹងមានពោមានពោះទៀតអាឡេកិតម៉េចអាឡេខ្ញុំមកចាប់ទៀតទេខ្ញុំមានកិច្ចម៉េចខ្ញុំវាគិតថាបើថ្ងៃណាមាននេះមានជួសទៀតហ៎ជួសទៀតតែតែឯងត្រូវតែទទួលខុសត្រូវជីវិតកូនខ្ញុំមានថាអីខ្ញុំឥឡូវបានតែក្តីថាខាងស្រីហ្នឹងចង់ឲ្យគាត់ខាងនេះទទួលខុសត្រូវទៅលើកូនស្រីមែនទេបាទខ្ញុំថ្ងៃបើគាត់ជ្រួលជ្រួលមួយកូនខ្ញុំឡើងបាត់ហ្នឹងឯងប៉ូលីសការពុតកូនខ្ញុំបើនិយាយឲ្យលក្ខណៈទៅគ្នាវាមិនសូវបាទនិយាយទៅកូនគាត់អត់គ្រប់ឲ្យមនុស្សខ្ញុំយល់អត់គ្រប់មិនណែតែសាប់ដុល្លារអានេះកូនខ្ញុំអូនគ្រប់តែតាឯងគ្រប់តែឯងគួរណាតែមើលគ្នាទៅកុំធ្វើអញ្ចឹងខាងនោះមិនគ្រប់តាគ្រប់តែជួយបើគ្រប់ហ្នឹងណា